តអង្ចាមេឃីចន្ទ្រាបាំងឆ័ត្រទេពជយុទ្ធចោះចាប់ហោះកាត់ទឹះទាំង8យប់ថ្ងៃអង្គារ15កើតខែពេញបូរមីទេវបុត្របរិយគុំរូបថ្ងៃចោះចាពូតោអង្គវិរៈបង្គុលយាងដល់កំពុញច្រត់អាចមុតចប់ឥតក្បត់មូលហានុកោអូជាឈាមស្រស់រំដោះជាឲ្យផុតគ្រោះវឹកវរសង្គ្រាចទំពោសាតោល្បីពេញលោកកាគេអនុញ្ញាតឲ្យហើយគឺចែងកោឲ្យយើង4កំប៉ុងទៀតដើម្បីយកមកដាំបាយឲ្យក្មួយក្មួយហូបបើអញ្ចឹងល្អហើយចាំខ្ញុំយកអង្ករនេះទៅដាំបាយឲ្យក្មួយក្មួយហូបមួយពួនអង្គុយលេងសិនទៅណាបាទអរគុណអូនអរគុណអូនពុកវិញខ្ញុំថាមើលតើពួកគេដូចជាមិនមែនប្តីប្រពន្ធដែលអង្គការទើបរៀបការឲ្យនោះទេនេះបើសិនជាពួកគេបង្រត់គ្នាមកហើយបើអង្គការដឹងថាពួកគេធ្វើខុសសីលធម៌ច្បាស់ជាមានរឿងដល់ពុកវិញឯងហើយនឹងខ្ញុំមិនខានទេដូចជាមិនអីទេម៉ែវាមើលអតចរពួកគេស្លូតបូតល្អណាស់ហូបបាយហើយឲ្យពួកគេទៅសម្រាកទៅតែខ្ញុំថាឲ្យស្រីស្រីគេឡើងទៅសម្រាកនៅខាងលើហើយពួកប្រុសប្រុសនេះឲ្យគេសម្រាកនៅលើក្រែនៅក្រោមផ្ទះនេះទៅតាមតែម៉ៃវាឯងគិតទៅចុះហូបតែម៉ែនេះThank you.
រាត្រីនេះវាជារាត្រីទី2បន្ទាប់ពីខ្ញុំបានរៀបការជាមួយនឹងម៉ារ៉ានីប៉ុន្តែវាជារឿងមួយដែលគួរអស់សំណើចទៅវិញដែរយើងទៅពីនេះត្រូវបានប្រជាជនមកហើយមិនអោយយើងបាននៅក្បែរគ្នាព្រោះអ្នកស្រុកយល់ថាយើងប្រហែលជាមិនមានជាប្តីប្រពន្ធអត់ហ៊ាននោះទេហើយគេខ្លាចពួកយើងប្រព្រឹត្តខុសសីលធម៌ខ្ញុំចង់នឹងចិត្តម៉ារីណាប៉ុន្តែជប់នេះខ្ញុំគ្មានឱកាសទៅទេហើយយើងបែកគ្នារៀងខ្លួនរងចាក់ទំរំនឹងថ្ងៃដើម្បីបន្តដំណើរទៅមុខទីតែប៉ុណ្ណោះនេះហើយជាសង្គមនោះក្នុងការគ្រប់គ្រងរបស់អង្គការនេះគឺជារឿងពិតរបស់ខ្ញុំខ្ញុំបានរៀបការជាមួយនឹងបងមេបញ្ជាការសម្រេចរួចហើយអង្គការជាអ្នករៀបចំសមគមអានប៉ុន្តែអ្នកភូមិមិនជឿថាពួកយើងទាំងពីរនេះបានរៀបការជាមួយនឹងគ្នាទេហើយគាត់បំបែកពួកយើងឲ្យសម្រាប់នៅកន្លែងផ្សេងៗគ្នាខ្ញុំអានបងមេបញ្ជាការសម្រេចខ្លាំងណាស់តែនេះប្រហែលជាកម្មពីរបស់ជើងដៃជើងទាំងពីរនេះមកជួបនឹងរឿងបែបនេះชุบพลมัยขญมมีกาตู้ชุบองไอ้ติมักมานี่ยับยายสิทธาสุจิตจูนให้มันวันนาแต่การเอากระพริบจ้ะខ្ញុំនាំមករនីប្រពន្ធរបស់ខ្ញុំទៅជួបបងអង្គឯងមែនទេបងមេបញ្ជាការខ្ញុំនិងសិថាជូនហែមនឹងវណ្ណាទៅកាន់អង្គភាពវណ្ណាបងហែមយើងបែកគ្នាត្រឹមនេះចុះខ្ញុំទៅតាមប្តីរបស់ខ្ញុំអញ្ចឹងពួកខ្ញុំលាសិនហើយមករនីបងមេបញ្ជាការសម្រាប់មានអត្តចរិតល្អណាស់មករនីសំណាងហើយដែលបានគាត់ធ្វើជាប្តីពួកខ្ញុំលាសិនហើយថ្ងៃក្រោយបើសិនមានឱកាសពួកយើងជួបគ្នាទៀតបងទៅចុះឲ្យបានសេចក្តីសុខណាបាទបងបងមេបញ្ជាការខ្ញុំទៅសិនហើយបងបាទទៅចុះ
ូមគោរពបងមេជីការអូបងមេជីការសម្រេចទៅនេះបាទបងខ្ញុំនាំម៉ារនីប្រពន្ធរបស់ខ្ញុំមកជម្រាបសួរបងជម្រាបសួរលោកមេបញ្ជាការជម្រាបសួរបងស្រីបងតាំងពីអញ្ជើញអង្គុយសិនមកហូបតែក្រៅសិនបានអរគុណបងតោក្តីបូជាដើម្បីជាតិសង្សារ